ចាសសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំមកបង្ហាញបងប្អូនអំពីវិធីធ្វើចាទឹកដោះគោខាប់បងប្អូនចាទឹកដោះគោខាប់សម្រាប់យើងយកទៅញ៉ាំឆុងកាហ្វេឬក៏យើងយកនំប៉័ងជ្រក់អីហ្នឹងចានេះហើយយើងមានដូចជាចាទឹកដោះគោស្រស់ចាទឹកដោះគោសាបបងប្អូនបងប្អូនចង់យកទឹកដោះគោសាបមកអីក៏បានដែរចានាងខ្ញុំដាក់ចំណុះវាមួយលីត្រហើយស្ករសនាងខ្ញុំដាក់400ក្រាមចាហើយនេះ baking soda បើមានដែរបើអត់មានបាច់ដាក់ក៏បានដែរចា baking soda នេះនាងខ្ញុំដាក់មកសភាកាហ្វេចាអូខេឥឡូវយើងទៅទស្សនាវីដេអូទាំងអស់គ្នាចាឥឡូវយើងដាក់ខ្ទះមកបងប្អូនចាយើងដាក់នៅលើចង្ក្រានណាចារួចហើយយើងចាក់ទឹកដោះគោចូលចាទឹកដោះគោនេះនាងខ្ញុំដាក់ចំណុះវា1លីត្របងប្អូនចាអូខេឥឡូវបន្តមកយើងដាក់ស្ករនេះ400ក្រាមបងប្អូនចា4ខាំចារួចហើយយើងបើកភ្លើងមកល្មមណាភ្លើងយើងអត់បើកខ្លាំងទេក៏កុំបើកតិចពេកចារួចហើយយើងចាប់ផ្ដើមកូរស្ករហើយទៅដល់កូរហ្នឹងបងប្អូនយើងធ្វើទៅដល់កូរខាប់ហ្នឹងគឺយើងកូរវារហូតហើយយើងអត់ដាក់ដៃទេចាកូរវារហូតបើយើងអត់កូរវាអាចនឹងខាសបាតក្រោមចាយើងកូរឲ្យវាប្រែពណ៌ទៅជាពណ៌ទឹកដោះគោចាយើងកូរអញ្ចឹងរហូតណាបងប្អូនហើយងាយស្រួលធ្វើចាមិនបាច់ចាំយើងទៅទិញគេអញ្ចឹងយើងធ្វើយើងញ៉ាំយើងដាក់កែវក៏ដាក់អ្វីផ្សេងមួយប្រអប់អីយើងធ្វើហើយយើងដាក់ទុកទូទឹកកកទៅដល់ពេលយើងញ៉ាំយើងយកមកញ៉ាំណាចាយើងកូរអញ្ចឹងរហូតណាបងប្អូនយើងអត់ដាក់ដៃព្រះអង្គដៃទេគឺយើងកូរវាអញ្ចឹងរហូតចាបើសិនជាបងប្អូនមានទឹកដោះគោដែលយើងទិញឲ្យកូនញ៉ាំហើយកូនអត់ញ៉ាំទឹកដោះគោសាបហ្នឹងបងប្អូនយកមកចាក់មកធ្វើមកណាចាងាយស្រួលធ្វើឯងបងប្អូនមើលវីដេអូនេះហើយបងប្អូននឹងចេះធ្វើតាមនឹងចាហ្នឹងហើយនេះឥឡូវទៅដល់គោយើងធ្វើទៅដល់គោខាប់ហ្នឹងបងប្អូនឥឡូវនេះប្រែពណ៌ណាចាប្រែពណ៌ទៅជាពណ៌ទៅដល់គោហើយចាយើងធ្វើការគោអញ្ចឹងរហូតចាអូខេឥឡូវនេះបន្តមកទៀតយើងដាក់ baking soda ចូលបងប្អូនដូចនេះខ្ញុំបានបញ្ជាក់អញ្ចឹងម៉ាស៊ីនជាយើងអត់មានបាច់ដាក់
ឬក៏បងប្អូនអត់ចូលចិត្តដាក់អំបាញ់ដាក់ក៏បានដែរចា Baking soda ហ្នឹងនឹងខ្ញុំដាក់អាសភាកាហ្វេចាយើងកូរវាយើងដាក់ដើម្បីឲ្យត្រដោះគូខាប់ហ្នឹងទន់ៗណាបងប្អូនយើងកូរវា2-3នាទីទៅវាស្រក់ទៅវិញហើយចាឃើញហើយស្រក់បដាបដាហចាអូខេឥឡូវនេះនាងខ្ញុំកោប៉ុណ្ណឹងណាបងប្អូនយើងយកប៉ុណ្ណឹងបានបើសិនជាបងប្អូនចង់ឲ្យខាប់ជាងនឹងទៀតបងប្អូនយើងកោមកសន្ទុះទៀតណាចាអូខេឥឡូវនាងខ្ញុំបិទភ្លើងចាយើងកោវាអញ្ចឹងកុំឲ្យវាខាប់បាតក្រោមចាឃើញទេបងប្អូនល្អហ៎ចាទៅដល់កោខាប់ឥឡូវនេះធ្វើរួចរាល់ហើយចាយើងទុកឲ្យត្រជាក់សិនណាបងប្អូនចាំយើងចាក់ដាក់នៅក្នុងកែវឬក៏ក្លោយើងទុកដាក់ទូទឹកកកណាចាអូល្អមែនតើបងប្អូនចាអូខេឥឡូវនេះទៅដល់កូខាប់យើងបងប្អូនត្រជាក់ហ្នឹងត្រជាក់គឺវាមានពណ៌បែបហ្នឹងចាឲ្យខាប់អញ្ចឹងណាចាអូខេឥឡូវនេះយើងចាក់ដាក់ចូលនៅក្នុងក្លោហ្នឹងមកចាដើម្បីយកទុកណាបងប្អូនចាល្អមែនតែនចាចាអូខេរៀបរយហើយបងប្អូនយកទៅញ៉ាំជាមួយនឹងប៉ាំងគឺឆ្ងាញ់ហ្មងចាចាអូខេបងប្អូននេះទៅដល់កូខាប់ចាគឺល្អមែនតែនចានេះអូខេឥឡូវនេះនេះយើងមកដាក់លាបលើនំប៉័ងញ៉ាំហ៎បងប្អូនចាចានេះបងប្អូនចាវិធីធ្វើគឺងាយងាយមែនតើបងប្អូនចាអូខេចារៀបរយហើយបងប្អូនចាអូខេឥឡូវនេះវិធីធ្វើទឹកដោះគោខាប់តែនេះខ្ញុំបានធ្វើហ្នឹងចាឥឡូវនេះនេះខ្ញុំបានធ្វើរួចហើយបងប្អូនចាឥឡូវនេះបន្តមកទៀតគឺយើងញ៉ាំជាមួយនឹងនំប៉ាំងចានេះនេះខ្ញុំបានដាក់រួចហើយចាអូខេអរគុណច្រើនជម្រាបលាបាយបាយ